នេះជួបខ្ញុំបាទទៀតហើយឌីណាហ្វូទេបបាទចឹងខ្ញុំមកកែតាកប៉ោងនេះបាញ់ឆ្នាំ1គឺកែឆ្នាំ240ហ្នឹងអត់គ្នាហ្នឹងគឺការខាត់វានឹងកដាស់340ទៅក៏ខាត់នឹងកដាស់240ខ្សែក្បាលហ្នឹងតាមទៅចិត្តអ្នកអត់គ្នានេះធ្វើការសម្អាតវាមុនសិនទាំងផ្លុំវាស្អាត ท่านนี้เตยยังรีบกระนอไปมาตัดยาวท่านมีในตากระเป๋านี่สระท่านนี่ท่านนี้โชว์นั่นเลยกะทองลอยสะอาดนะเฮ้ยมีนโปกมีในแต่เชือกนุ่งนะท่านนี้ អរគុណចំពោះការតាមដានវីដេអូនេះកុំភ្លេចជួយចុច Subscribe នៅឆានែលនេះផងដើម្បីទទួលបានវីដេអូថ្មីៗហើយនឹងសូមអរគុណអ្នកទាំងអស់គ្នាដែលបានជួយចុច Subscribe និងចំពោះអ្នកថ្មីសូមកុំភ្លេចជួយចុច Subscribe នៅឆានែលនេះផងអរគុណ